អូនដឹងច្បាស់ថាអូនមិនដល់គេអូនដឹងច្បាស់ថាគេមានក្រុមយ៉ាងគេមានអ្វីអាចគាំចិនថ្លៃដែរបងប្រាថ្នាអូនដឹងច្បាស់ថាអូនគ្មានវាសនាមានតែចិត្តស្មោះតែបងមិនត្រូវការព្រោះតែអូនមិនមានដុល្លារដូចគេម្នាក់នោះបងទៅចង់បកថាសាសំមិនបងខំអស់ណៃអូនទេថ្លៃបើសិនគេធ្វើបាបចិនថ្លៃសូមចោលណៃកុំត្រឡំរក